សួស្តីបងប្អូនអរគ្នានៅមានឆានែលកម្មវិធីលោកមុនខ្ញុំធ្លាប់បាននិយាយពី Working Net បានបង្កើតកម្មវិធីមួយស្តីពីការពង្រឹងអាជីពការងារនៅក្នុងការបណ្ដុះបណ្ដាលទៅលើជំនាញផ្នែកលក់ប៉ុន្តែសម្រាប់បងប្អូនដែលជានិស្សិតក៏ដូចជាអ្នកដែលគាត់ចង់ទទួលបានឱកាសការងារផ្នែកលក់ច្រើនអញ្ចឹងថ្ងៃនេះដែរប្រធានបទរបស់យើងនឹងនិយាយអំពីជំនាញទីផ្សារម្ដងតាមការពិតទៅការធ្វើទីផ្សារគឺជាការលក់បែបមិនចំពោះឬអ៊ីនធឺណិតសារថ្ងៃនេះដែរខ្ញុំនឹងមកប្រាប់បងប្អូនអំពីគុណសម្បត្តិធំៗនៃការចេះធ្វើជំនាញទីផ្សារដូចតទៅដែលទីមួយគឺបងប្អូននឹងទទួលបានប្រាក់ចំណូលខ្ពស់មានឱកាសក្នុងការបញ្ចេញស្នាដៃច្នៃប្រឌិតទទួលបានឱកាសក្នុងការរីកចម្រើនការងារមានឱកាសធ្វើការទាំងក្នុង Digital និងការងារពិភពខាងក្រៅធ្វើការក្នុងបរិយាកាសការងារជាក្រុមនិងអាចសហការគ្នាបានមកការងារនឹងទីកន្លែងការងារអាចបត់បែនបានមានចំណេះដឹងថ្មីៗជាហោហែហើយក៏ជាតួអង្គដ៏សំខាន់មួយនៅក្នុងក្រុមហ៊ុនផងដែរក៏ដូចជាមានជំនាញខ្លាំងច្បាស់លាស់មួយក្នុងអាជីពការងាររងមកក្នុងមូលយងវែងដែលអាចឲ្យបងប្អូនស្វែងរកការងារនិងប្រាក់ចំណូលពីខាងក្រៅបន្ថែមទៀតបន្ទាប់ពីបងប្អូនបានចូលរួមនៅក្នុងកម្មវិធីវគ្គពង្រឹងអាជីពការងារទៅលើជំនាញទីផ្សារហើយបងប្អូននឹងទទួលបានអត្ថប្រយោជន៍ជាច្រើនដូចជាប្រាក់ខែអបអរសាទរដែលបងប្អូនអាចនឹងទទួលបាន350,000 ដុល្លារបន្ទាប់ពីចូលរួមនៅក្នុងកម្មវិធីជ្រើសរើសអាជីពការងារណាមួយដែលត្រូវទៅនឹងជំនាញរបស់បងប្អូនទទួលបានការបង្ហាត់បង្រៀនពីគ្រូដែលមានអបិសាស្ត្រជាច្រើនឆ្នាំអ្វីដែលសំខាន់គឺបងប្អូនអាចធ្វើការជ្រើសរើសទៅលើអាជីពការងារដូចជាខាងផ្នែកលក់ទីផ្សារនិងផ្នែកធនធានមនុស្សហើយបងប្អូននឹងទទួលបានការប្រឹក្សារយៈពេល3ខែបន្ទាប់ពីបងប្អូនទទួលបានការងារអស់ឆែអត់អញ្ចឹងនៅចាំដល់ពេលណាទៀតសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចចូលទៅកាន់ Facebook Page នៃការបង្កើត Working Net ដើម្បីទទួលបានការប្រឹក្សាបន្ថែមទៀតចុះឈ្មោះឥឡូវនេះតាមរយៈ QR ឬក៏ link នៅក្នុង Description ដើម្បីទទួលបានឱកាសក្នុងការចូលរួមនៅលើវគ្គបណ្ដុះបណ្ដាលជំនាញមួយនេះ